ថ្នាំលោកគ្រូទាំង3ប៉ិតជាប្រកែមែនបាទប៉ិតជាប្រកែណាស់សេដ្ឋីនេះជាពិសេសគឺថ្នាំគ្រូដនខ្ញុំនេះទទួលទានអស់តែមួយឆ្នាំតែប៉ុណ្ណោះច្បាស់ជាមានបុតហើយចំណាយថ្នាំគ្រូថោងខ្ញុំវិញមិនប្រើថ្នាំឆ្នាំទេអញ្ចឹងលោកគ្រូមានវិធីអីផ្សេងទៀតទេបាទនេះណាគឺក្របគុលិកានេះលេបតែ3ក្របទេកូននឹងមកចាប់កំណើតភ្លាមគ្រប់9ខែ10ថ្ងៃកូននោះនឹងកើតមកម្ដង3តែម្ដងលោកសុធីអូយកើតកូនម្ដង3សบายចិត្តខ្លាំងណាស់ខ្ញុំមកឆាប់ឲ្យក្របគុលិកានេះមកខ្ញុំភ្លាមហើយលោកគ្រូចង់បានប្រាក់ប្រមាណក៏យកទៅហើយចំណែកលោកគ្រូផ្សំថ្នាំទាំងអស់នេះមិនបាច់យកថ្នាំត្រឡប់ទៅវិញទេទុកថ្នាំនៅទីនេះហើយខ្ញុំលេបតែទាំងអស់អាចតែឆាប់មានកូនម៉ែកំណៃគ្រូងោខ្ញុំអានេះវិញបើចង់មានកូនឆាប់គឺមិនបាច់ប្រើថ្នាំឆ្នាំឬក្របគុលិកាអ្វីទាំងអស់នឹងលោកគ្រូឆ្នាំនិយាយទៅអចាប់តសៃដៃកាយតសៃពោះបំបែកទឹះដៅស្បូនបានន័យថាញីឈ្មោលស្របរោគទឹះតមួយសទ្ធិបុត្រសទ្ធិធីតាកើតឡើងពេញវិមានម្ដងវិធីបែបនេះក៏ល្អម្យ៉ាងដែរខ្ញុំព្រមតាមលោកគ្រូទាំងអស់គ្នាហើយយើងច្បាស់ជាមានកូនច្រើនបន្តប្រកុលវិសិទ្ធវង្សានេះហើយអូយស្រីតូចតាន់សំភ័នជួលហើយល្មងចូលមកស្រីតូចតាន់សំភ័នអើយសុំឲ្យបានដីសុខដីសบายណាអាចារ្យចាមកអីទេខ្ញុំមកជួយអាចារ្យទាំងអស់គ្នាណាអានាកូនចៅយកទឹកមន្តនេះបន្តិចទៅយកទៅឲ្យកូនចាប់កូនព្រៀបណាដែលក្តៅខ្លួនយកទៅឲ្យផឹកបន្តិចទៅហើយណែលៀបមុខលៀបមាន់បន្តិចទៅវាជាសះស្បើយហើយណាចាខ្ញុំជឿលើបារមីនាងហើយសេចទៅតាន់សុភ័ណ្ឌបើកុំតែបានទឹកមន្តនាងប្រោះព្រំកុំអីកូនខ្ញុំមិនរស់ទេបើអស់ការហើយយើងត្រឡប់ទៅវិញហើយណាចាសសូមបាទដល់អរគុណសុខសប្បាយទាំងអស់គ្នាណាសុខសប្បាយសុខសប្បាយទាំងអស់